ជម្រាបសួរលោកស្រីទូរទស្សនិកជនជាទីគោរពជាបន្តទៅទីនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានជាតិរបស់ទូរទស្សន៍ជាតិកម្ពុជាដែលជម្រាបជូនដោយយើងខ្ញុំទាំងពីរនាក់ដែលមានជាបន្តបន្ទាប់ដូចតទៅទូរទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មានជាបន្តទៅទៀតនេះពិធីបុណ្យឆ្លងសាលាពុទ្ធិកបឋមសិក្សាកុដិរបងវត្តនិងសម្ពោធសមិទ្ធផលនីឌានៅវត្តភ្នំតូចឃុំរលាំងជែកស្រុកសំរោងខេត្តកំពង់ស្ពឺសមិទ្ធផលជាច្រើនដែលត្រូវបានកសាងឡើងជាបន្តបន្ទាប់ដើម្បីទុកជាចំណងដៃសម្រាប់ព្រះសង្ឃនិងប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តកំពង់ស្ពឺនៅតែបន្តធ្វើយ៉ាងយកចិត្តទុកដាក់ទូយ៉ាងដូចជាពេលនេះដែរនៅវត្តភ្នំតូចស្ថិតនៅក្នុងឃុំរលាំងចោកស្រុកសំរងតងខេត្តកំពង់ស្ពឺបានរៀបចំពិធីអបអរសាទរសម្ពោធឆ្លងសាលាពុទ្ធិកបឋមសិក្សាមួយខ្នងកុដិមួយខ្នងរបងវត្តនិងសមិទ្ធផលនានានិងពិធីស្រេចស្រាប់សកុនវេរីប្រគេនព្រះចៅអធិការវត្តក្រោមអធិបតីភាពសម្តេចព្រះពុទ្ធជ័យមុនីខំសនព្រះប្រធានលេខាធិការដ្ឋានគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវអុកញ៉ាសៀងចន្ទហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍន៍បើតាមការលើកឡើងរបស់លោកជំទាវអុកញ៉ាសៀងចន្ទហេងបានឲ្យដឹងថាសមិទ្ធផលដែលសម្រេចបាននាពេលកន្លងមកក៏ដូចជាពេលបច្ចុប្បន្នគឺសុទ្ធតែកើតចេញពីការសហការគ្នាពីថ្នាក់ដឹកនាំខេត្តគ្រប់លំដាប់ថ្នាក់ព្រះគ្រូចៅអធិការគណៈកម្មការវត្តប្រជាពលរដ្ឋនិងសប្បុរសជនជិតឆ្ងាយចូលរួមកសាងហើយអ្វីដែលមិនគួរមើលរំលងនោះគឺបច្ចុប្បន្ននេះវិស័យពុទ្ធចក្រក៏ដើរតួនាទីសំខាន់ក្នុងសង្គមខ្មែរនិងមានការរីកចម្រើនស្របពេលដែលប្រទេសជាតិមានសន្តិភាពស្ថិរភាពនយោបាយនិងមានការអភិវឌ្ឍឥតឈប់ឈរនិងមានការយកចិត្តទុកដាក់ខ្ពស់ប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទូយ៉ាងដូចនៅក្នុងវត្តភ្នំតូចនេះមិនខុសពីវត្តដទៃទៀតទេទូទាំងប្រទេសកម្ពុជាគឺបានឆ្លងកាត់នៅរបបប្រល័យពូជសាសន៍ប៉ុលពតនិងបានបំផ្លិចបំផ្លាញទីវត្តអារាមនេះស្ទើរគ្មានសល់ក្រោយថ្ងៃរំដោះ7មករាឆ្នាំ1979ហេដ្ឋារចនាសម្ព័ន្ធសង្គមត្រូវបានកសាងនិងស្ដារឡើងវិញក្នុងនោះដែរទីវត្តអារាមភ្នំតូចក៏ដូចជាទីអារាមនៅទូទាំងប្រទេសចាប់ផ្ដើមជួសជុលនិងកសាងសមិទ្ធផលថ្មីៗជាបន្តបន្ទាប់ក្រោមការជួយឧបត្ថម្ភពីសប្បុរសជននិងថ្នាក់ដឹកនាំនៃរាជរដ្ឋាភិបាលរួមជាមួយព្រះគ្រូចៅអធិការវត្តនិងប្រជាពុទ្ធបរិស័ទជិតឆ្ងាយដោយឡែកសមិទ្ធផលដែលត្រូវបានសម្ពោធឆ្លងនាពេលនេះមានសាលាពុទ្ធកបឋមសិក្សាមួយខ្នងកុដិមួយខ្នងរបងវត្តនិងសមិទ្ធផលនានាគឺជាសមិទ្ធផលថ្មីមួយទៀតដើម្បីទុកជាសម្បត្តិគរុភ័ណ្ឌក្នុងវិស័យព្រះពុទ្ធសាសនាលោកជំទាវអុកញ៉ាបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាតែងតែបានខិតខំបំពេញតាមបំណងប្រាថ្នារបស់ប្រជាពលរដ្ឋលើគ្រប់វិស័យទាំងវិស័យអាណាចក្រនិងពុទ្ធចក្រនិងដោះស្រាយរាល់បញ្ហាប្រឈមរបស់ប្រជាពលរដ្ឋសម្ដៅធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋទទួលបានសេចក្តីសុខសុភមង្គលរស់នៅដោយគ្មានភាពភ័យខ្លាចក្នុងប្រទេសដែលមានសុខសន្តិភាពនិងការអភិវឌ្ឍក្នុងឱកាសនោះដែរលោកជំទាវអុកញ៉ាសៀងចន្ទហេងបានជួយសាងសង់បង្ហាយបណ្ណាល័យមួយខ្នងកម្ពស់មួយជាន់4បន្ទប់មានប្រវែង18ម៉ែត្រនិងទទឹង9ម៉ែត្រដែលបច្ចុប្បន្ននេះទើបតែសាងសង់បាន 40% តែប៉ុណ្ណោះនិងបានប្រគេនថវិកា 30,000 ដុល្លារសហរដ្ឋអាមេរិកដល់ប្រជាអធិការវត្តទុកសម្រាប់សងថ្លៃសាងសង់ប្រគេន 5,000 ដុល្លារទុកសម្រាប់ចាត់ចែងទូទៅក្នុងកម្មវិធីបុណ្យព្រមទាំងប្រគេនទេយ្យទាននិងថវិកាដល់ព្រះសង្ឃដែលបានចូលរួមនិងបានប្រគល់ថវិកានិងក្រណាត់សដល់លោកជ័យចាស់ជរាគ្មានទីពឹងមានអាយុ90ឆ្នាំ3នាក់ក្នុងម្នាក់ទទួលបានថវិកា 500,000 រៀល
និងចែកអំណោយជាថវិកា 50,000 រៀលក្រណាត់សក្រមាសម្ភារៈសិក្សាជូនយាយជីតាជីសិលវ័នសិលវតីប្រជាពលរដ្ឋកងកម្លាំងប្រដាប់អាវុធក្រមសហភាពសហព័ន្ធយុវជនកម្ពុជាក្រមយុវជនកាយរិទ្ធលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សសរុបប្រមាណ73,000អ្នកផងដែរបន្ទាប់មកក្នុងថ្ងៃដដែលនោះដែរលោកជំទាវអង្គាសិង្ហចន្ទហេងបានអញ្ជើញចុះត្រួតពិនិត្យដំណើរការសាងសង់កុដិនិងព្រះពុទ្ធបដិមាត្រាស់ដឹងដែលបានសាងសង់ឡើងតាមក្បូរក្បាច់រចនាខ្មែរមានកម្ពស់9.9ម៉ែត្រទឹកនៅទីអារាមវត្តមនីរាំងសីរតនារាមហៅវត្តមរុំខាងជើងស្ថិតក្នុងសង្កាត់ស្វាយក្រវ៉ាន់ក្រុងច្បារមុនខេត្តកំពង់ស្ពឺដែលគ្រោងសម្ពោធក្នុងពេលដ៏ខ្លីឆាប់ៗខាងមុខនេះដើម្បីឲ្យប្រជាពុទ្ធបរិស័ទជិតឆ្ងាយជាពិសេសប្រជាពុទ្ធបរិស័ទចំណុះជើងវត្តមនីរាំងសីរតនារាមនេះតែម្ដងគោរពប្រតិបត្តិតាមជំនឿនិងទំនៀមទម្លាប់ព្រះពុទ្ធសាសនាលោកលោកស្រីទូរទស្សន៍ស្នេហជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកនាងទើបបានទស្សនាអំបញ្ញមីនេះបានដល់ទីបញ្ចប់ជាបន្តសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិនៅពេលនេះយើងខ្ញុំទាំងពីរនាក់រួមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា